បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាស្ដាប់ជាថ្មីជាមួយនឹង channel សំចម្រើនថ្ងៃនេះខ្ញុំសូមលើកយកចំណុចពិសេសមួយដែលបងប្អូនយើងនៅតាមបណ្ដាញសង្គមគាត់ព្យាយាមធ្វើជាពិសេសគឺគាត់បានបដូរពីcover profile របស់គាត់តទៅជាមួយនឹងរូបភាពprofile ដាក់ថាជាខ្ញុំជាអតីតនិស្សិត ចឹងតាមស្ថាប័នឬក៏អង្គភាពអីផ្សេងៗហ្នឹងគឺយើងអាចធ្វើបានហើយយើងអាចដាក់ចូលទៅក្នុងprofile យើងអាចឆេងយើងក៏អាចបង្កើតបាននៅខ្លួនឯងដូច្នេះរបៀបបង្កើតយ៉ាងណានោះសូមបង្ហាញជូនហើយដូចជានៅក្នុងនេះណាដល់ពេលដែលចូលទៅក្នុងprofile ខ្លួនយើងផ្ទាល់នេះចូលទៅក្នុងprofile ខ្លួនយើងផ្ទាល់ក៏មានការដែលយើងត្រូវនេះដែរ ដូចយើងចូលទៅក្នុងហ្នឹងដើម្បីអាប់ដេតប្រូហ្វាល់របស់ហ្វាល់អាប់ដេតវាឲ្យមានអេតហ្វ្រេមអញ្ចឹងរូបភាពដែលយើងមានយើងអាចចូលទៅក្នុងហ្នឹងអេតហ្វ្រេមបាននេះមានហ្វ្រេមជាច្រើនដែលយើងអាចដាក់បាននេះអតីតសិស្សវិទ្យាល័យសេរីមង្គលអតីតអីណាស្តូដិនអេតយូវីពីអីនេះច្រើនដែលយើងមានមួយយ៉ាងនេះគឺមានគេធ្វើច្រើនតើវិធីសាស្ត្រធ្វើយ៉ាងណានោះសូមតាមដានជាមួយខ្ញុំបានដែរឥឡូវនេះបាទ បាទមកវិញមកចូលទៅក្នុង Photoshop បាទចូលទៅក្នុង Photoshop យើងអាចសេរីរូបភាពរបស់យើងឲ្យមានទំហំតាមដែលយើងកំណត់នៅក្នុងហ្នឹងអញ្ចឹងយើងអាចសេរីជារូបភាពបង្កើតជារូបភាពថ្មីបង្កើតជាវីដេអូជាផ្ទាំងថ្មីមកលេខលេយឺថ្មីចូលទៅក្នុង New ហើយរួចរើសតាមទំហំយើងដាក់ទំហំជារូបការ៉េអញ្ចឹងទៅណា តាមទំហំធំឬក៏អាចដាក់ 1000 1000 ដែរក៏បានដែរ ប៉ុន្តែអ្វីដែលសំខាន់នៅក្នុងនោះត្រូវដាក់ resolution នេះត្រឹម 30 ឬក៏ 50 បានហើយកុំឲ្យវាទំហំ file ហ្នឹងធំពេក ហើយមួយទៀតដាក់ background ជាលក្ខណៈ transparent ដើម្បីឲ្យមានផ្ទៃលក្ខណៈផ្ទៃនេះគឺមានជ្រុងបែបនេះ មានន័យថាអត់មានផ្ទៃ ហ្នឹង អញ្ចឹងយើង save រួចហើយយើងដាក់មក រួចយើងយក file ហ្នឹង save as ជា png save as file เซลล์อ่ะเนี่ยยังดีไซน์รู้ใช้เซลล์อ่ะจี PNG นี่ PNG นี่ PNG มาด่าเฟรมนุ่ม one อย่างเต๋อบ่าเซลล์ให้ด่ากลายนี่ interlay จังเบอร์ยังด่า interlay บันเบียจังมาจีแหลกขณะ PNG มีแหลกขณะ อัดมินเตย Tại bởi dân đặt nắn Interlay nắn Vì ai phải tay xo từ mình chẳng chật ok Bởi tập mà chỗ tập nông Facebook Nhưng ai chỗ tập nông Facebook Chỗ tập nông Facebook Chỗ Facebook này Và chỗ Facebook bậc nhóm Chỗ tập nông Facebook hay chỗ Homepage Chỗ Homepage hay họ mở bị Explore Này Explore ក្រោម explore ហ្នឹងមានព័ត៌មានជាច្រើនកម្មវិធីជាច្រើននេះចុច create frame បាទត្រង់ create frame លោកអ្នកមើលហើយមានកម្មវិធីមានអីផ្សេងៗគេរបៀបធ្វើ design ប៉ុន្តែមិនបាច់ចាំមើលទេលោកអ្នកអាចមើលតាមនេះឬក៏លោកអ្នកអាចស្រាវជ្រាវរៀនធ្វើតាមខ្ញុំហើយបន្តមកស្រាវជ្រាវបន្តមកនេះចុច start រួចយករូបភាពដែលយើងបានឌីហ្សាញមិញយកមកដាក់ឥនយូអឹមនេះឥនយូអឹមមួយបានហើយយើងអូសទាញរូបភាពហ្នឹងតាមទំហំដែលយើងចង់បានមកដាក់ឲ្យពេញហ្នឹងមកបាទឲ្យពេញផ្ទៃ អសរនឹងទៅផ្ទៃអេក្រង់នៃស៊ុមនៃហ្វ្រេមនឹងទៅរួចហើយនេះវាបានបង្ហាញជាលក្ខណៈទូរស័ព្ទជាទូរស័ព្ទនេះជាលក្ខណៈប្រូហ្វាល់បង្ហាញនេះទូរស័ព្ទនេះនេះជាលក្ខណៈ desktop អញ្ចឹងហើយបន្តមកយើងចុចនេះខ្ញុំវាអត់ចេញខ្ញុំនេះបាទហើយដាក់ឈ្មោះមកឈ្មោះ and you from student
chẳng tới make active right away set start and end date ấy đặt mùi tới and you bia and you form a data and you mùi tới bạn ấy ăn lúa đòi thế ăn ăn dù âm former student đã keyword nó cứ dựng đã đầm bầy ở nơi bây để kì chô nông frame Facebook bằng mấy cái search ai vậy nghi rùa rô khởi nè and you am former student để cái đặt cái chiếc cực rộng sẽ giọt mai mà đó bảy nâng máu bà nấy hay chạy nịch mà tiết affected by owner đã nhóm đã này chắc thì mặc nhóm bị kém hay chạy ok và to bên này máy dân bàn tay nè anh dù em former student chỉ bị kém trên này bà cao hay miệng tay chỉ là cái này nịnh mũi miệng tay chỉ là cái này tu sắp đấy nên là cái này tu sắp cho rồi chạy publish once you submit your effect you won't be able to change this effect name or attribution nâng bà xanh chỉ dương tha nâng bê để dương đã ở việc đậm nà ca tới vì miệng sật việc chạp bình ngày nà tới dương mình ai bà đô chú mua rồi có bà đô lạc nạ đợt tay xin thiết bà nè bà chạy ok share page preview on mobile share page select it and make a video apply effect to the image him logo nè cho tầm mơ nồng thế chụp thế nè hôm kia tây tạng sạch National University of Management anh dự âm bà ok bà này chẳng xin mẹp lúc nè trong update từ lời cover được ấy lúc nè anh chụp try it bản nên sẽ map GPA
អូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតទៅជាមួយនឹងការបង្កើត frame នៅក្នុង Facebook user profile បាទសូមអរគុណ